Bà sẽ ôn vào đây cho pi dương tu sna video là dương có hai pin sinh đâm qua tờ lô nâng đâm tờ lô hỏi dương đó gồm hôn còn nông rồng chiêng bóng ôn ấy như cái chỗ chân trên chân cái phong bà hai pin nạ ca là ca thua sinh đâm ông có đâm tờ lô nó ôn nông Việt Nam có đi sơi sao chứ dương đấy mà ôn tăng từ bố này ôn là cái tờ gì trả đi tăng năm du ôn sao sai năm mà có tục tăng mà sinh mà cóมันធ្វើឲ្យគេខ្លះអញ្ចឹងណាពីមួយចំនួនទៅមួយចំនួនអភិវឌ្ឍអីខ្លះឃើញបងប្អូនចាស់ចាស់ដូចយើងសម័យឥឡូវបងប្អូនបាទអញ្ចឹងរួមគាត់មកដល់សម័យថ្មីទំនើបនេះគឺចូល30 ឆ្នាំ50ឆ្នាំជាងបងប្អូននេះយើងសិនដើមសេរីចាស់របស់គេតែវាបើដូចទៅខ្មែរយើងគឺចូលសេរីថ្មីបងប្អូនប៉ុនគ្នាបាទសេរីហ្នឹងបើវល់ក្រហមមុខហ្នឹងគឺដូចអ្វីយើងពុំមានរាប់ថ្ងៃហ្នឹងបងប្អូនបាទសិនដាំមកយើងឧបករណ៍ដាំពាក់មួយគោយន្តពុយត្រាក់ទ័របងប្អូនបាទនៅសេរីចាស់ហើយក្រុមហ៊ុនគឺតាំងឲ្យយើងទៅទស្សនាទាំងអស់នៅរោងចក្រអញ្ចឹងណាបាទតែក្រុមហ៊ុននេះគាត់ឲ្យយើងចូលទៅមើលហើយឲ្យយើងបានថតអញ្ចឹងណាបាទតែកន្លែងខ្លះគាត់ឲ្យថតដែរអញ្ចឹងណាយើងទស្សនកិច្ចសិក្សានិយាយពីម៉ាស៊ីនទំនើបរបស់ឧស្សាហកម្មកសិកម្មបងប្អូនបាទមានប្រវត្តិរបស់គេតាំងពីមួយឆ្នាំទៅមួយឆ្នាំ10ឆ្នាំទៅ10ឆ្នាំពីវត្តទៅមួយបាទនេះមើលឧបករណ៍ដាំទៀតដាំក្របស្ងួតបាទនេះដាំមួយទៀតដែរបងប្អូនបាទដាំមកដាក់ជីផងសេរីចាស់អូខេបាទតើមួយទៀតដែរបងរីនេះបាទដាំមកដាក់ជីផងបងប្អូនបាទនេះចាស់ចាស់ណាបាទនេះចាស់អាមុខនេះមុខនេះឡើងចិត្តសត្វឆ្មានេះគឺកោះតឡងបងប្អូនបាទសេរីកោះតឡងសេរីមុនពាក់មួយគោយន្តពាក់មួយត្រាក់ទ័របងប្អូនណាហ្នឹងសេរីមុនបាទពាក់ហ្នឹងពាក់គោយន្តទូចបងប្អូនបាទគោយន្តបាទអូនេះពាក់មួយត្រាក់ទ័របងប្អូនបាទពីបើជាមួយនឹងនេះ PTO បងប្អូននេះ PTO ត្រាក់ទ័របងប្អូននេះតពីមួយឆ្នាំទៅឆ្នាំគាត់ design model ខុសគ្នាបងប្អូនពីវត្តហូបដល់ចុងក្រោយមកមានខ្សែពៀននេះមានជោគចេះហើយទៅប្រើកលេប្រើប៉ុងនេះប្រើកលេប្រើអប់លេខជ្រាវដើម្បីតម្លាក់នេះតែមានឌីសបងប្អូនឌីសសងខាងទុកមាត់នេះអត់ទេមានដុំបវលវាខាងក្រៅមាត់ខាងនេះខ្ញុំប៉ុងជាប់មួយតាក់ទ័រមកនេះហើយមានខ្សែពៀនចេះទៀតបងប្អូនមកនេះរូបគាត់កែពីមួយចំនួនទៅកែមួយចំនួនគឺកែរហូតបងប្អូនតែក៏ទុកគំរូមួយទៅតាំងឲ្យយើងមើលនេះចាស់បងប្អូនមកចាស់មែនទែនណា20-30ឆ្នាំរួមរហូតដល់គាត់ស្រាវជ្រាវរហូតដល់គាត់ធ្វើបានមកដល់សប្តាហ៍ថ្ងៃហ្នឹងទំនើបហើយល្អហ្នឹងគាត់ឡងគ្នាបងប្អូនគាត់ឡងគ្នានេះយូរឆ្នាំទៅមួយឆ្នាំហ្នឹងបាទនេះគាត់ព្យាយាមធ្វើទៅពីមួយឆ្នាំទៅមួយឆ្នាំដើម្បីបង្ហាញនេះធ្វើក្រោយបងប្អូនមានឌីសនេះទុកនេះអត់ឲ្យកន្លាច់ទេនេះតែត្រាក់ទ័រធំណាស់បងប្អូនចាប់ពី60សេះហើយនឹង100សេះហើយនឹងឡើង80សេះហ្នឹងគាត់ប្រើកាតបាននេះសេរីក្រោយឆ្នាំ2022នេះបងប្អូនបាទនេះនឹងគ្រូនេះដែរគាត់ឡងគ្នាដែរបាទនេះឆ្នាំ2021បាទ2021 22ណាបាទអានេះសេរីចាស់អានេះដាំបងប្អូនមកឆូតដាំបាទនេះឆ្នាំ2021បាទឥឡូវនេះអាទំនើបនេះបាទជ័យថ្មីនេះពាក់មួយតាក់ទ័រធំបងប្អូនបាទនេះកោះមានបូមផងមានស្អីផងបាទនេះឧបករណ៍ដាំឲ្យគ្នាដែរបាទមានច្រើនយ៉ាងបងប្អូនបាទនេះជំរឿពាន់ក្រោយនេះបាទនេះវាយគប់ផងដាំផងបងប្អូនបាទនេះមានឧបករណ៍ម៉ាស៊ីនច្រើនដែលយើងបានដឹងគេស្រាវជ្រាវយូរឆ្នាំមកបងប្អូនបាទទេសចិនហើយយើងចូលទៅមើលរោងចក្រធំហ្មងបាទនេះរោងចក្រគេធ្វើរាប់រយគ្រឿងរាប់ពាន់គ្រឿងនាំមកអាស៊ីនាំទៅប៉ាស៊ីហ្វិកនាំទៅពីពេញពិភពលោកបងប្អូនបាទពីពួកចិនគាត់ធ្វើខោកបងប្អូនមកតម្លៃធ្វើឡើងទាបមែនទែននៅស្រុកគេធ្វើតម្លៃដើមធ្វើទាបណាបាទសម្រាប់អ្វីវ៉ាន់ផ្សេងគឺមានគ្រប់យ៉ាងបងប្អូនបាទមានគ្រប់យ៉ាងហើយនេះគាត់បើកទលាយឲ្យពួកខាងពួកយើងចូលទៅថតមើលទស្សនវិជ្ជាក្នុងរោងចក្របងប្អូនបាទនេះស្អីក៏ធ្វើបានដែរបងប្អូនបាទបងប្អូនជនជាតិចិននេះគាត់ធ្វើបានច្រើនយ៉ាងណាបាទពេកពុកធ្វើឡើងគោកបាទច្រើនមុខមិនចេះចិត្តណាស់នេះក៏តឡងនេះបងប្អូនបាទមានអារីខុយមានជួមមានអ៊ីប៉ុងសម្បួលមើលចិត្តទិដ្ឋភាពចង្វាក់វត្តកម្មអូខេគេធ្វើបងប្អូនបាទនេះបាទ
នេះដាំពាក់មួយត្រាក់ទ័រដែរនេះរីក្រោយបងប្អូននេះក្រោយរោងចក្រគេធ្វើមក20 30គ្រឿង100គ្រឿង200គ្រឿងដាក់ទៅបាទនេះឃើញណាដៃមួយច្រើនខ្ញុំច្រើន model បងប្អូនដែលយើងមកឃើញនេះថ្មីទំធ្វើអត់ទាន់យកចេញស្គៀមយកទៅលក់នៅបរទេសបាទហើយទីផ្សារដែលយើងគេកំពុងធ្វើនេះគេធ្វើតេស្តបាទមុននឹងនេះមកការអត់ចឹងបងប្អូនបាទបើតែម៉ូទ័រស្វានដៃមួយធ្វើតេស្តបានវាដំណើរការវាបាទជាប់មួយវីដេអូដំបល់4ជុំគេតេស្តនេះបង្ហាញពីគ្រឿងម្លាស់ផ្សេងនេះគេបង្ហាញបងប្អូនបាទនេះគ្រឿងម្លាស់តិចក៏គេបង្ហាញដែរបងប្អូនបាទអត់មានលាក់លៀមអីទេតែគាត់ថាខ្លះមានម៉ាស៊ីនទំនើបធ្វើដែរបងប្អូនបាទអាបែកពុកហ្នឹងក៏កម្មម៉ាស៊ីនទំនើបធ្វើដល់ខ្លួនវាទេអូតូទៀតបងប្អូនបាទសូម្បីតែឡតអីផ្សេងហ្នឹងកស៊ូហ្នឹងក៏ធ្វើដែរបងប្អូនបាទកាត់ស្អាតភ្លឹងហ្មងបាទនេះវាធ្វើនេះបែកពុកហ្នឹងបាទសូម្បីតែបដាងអីក៏គេធ្វើបានទេបាទគេធ្វើគេចាក់ដែងមកបាទរោងចក្រគេមួយនេះធ្វើម៉ាស៊ីនដាំហើយនេះជើងក្រោមនេះច្រឡាត់បានទេបងប្អូនជាខ្សែចង្វាក់របស់វាបាទជាខ្សែចង្វាក់ផលិតកម្មរបស់វាអញ្ចឹងគេធ្វើបានហើយទៀតបាទនេះជាងគឺមានឧបករណ៍លើកឧបករណ៍អីហ្នឹងទៅនេះដូចជាជើងពណ៌ឆហ្នឹងអាចវិលបានបវលលាស់ទីបានមកនោះមានក្រុមជាងដូចតាស្រុកយើងដូចដែរបងប្អូនកម្មករនឹងគាត់មកតឡើងឧបករណ៍តាមផ្នែករបស់គាត់មួយតឡើងមួយឡើងមួយហើយមានក្រែងរបស់គាត់ក្រែងលើសម្រាប់លើកដាក់ស្រួលទូចម៉មនេះគ្រាប់ចង្វាក់បងប្អូនគ្រាប់ចង្វាក់ប្លុកផ្សេងពៀនអានេះរងកាក់ក៏ធ្វើបានបងប្អូនធ្វើពីកំពុនទូចហ្នឹងយកមកកំពុនធំធំមកបាទជន់គេមានម៉ាស៊ីន CNC ធ្វើហើយសូម្បីតែបលីជ័រហ្នឹងនេះជន់ក៏ធ្វើបានទៀតបងប្អូនមកវាឆ្លកចាក់សិនទៅបេដោក៏ធ្វើខ្លួនឯងទៀតបាទនេះកស៊ូក៏ធ្វើខ្លួនឯងទៀតមើលបាទមានម៉ាស៊ីនគេធ្វើឡើងអែមស្អាតតែកស៊ូបងប្អូនកស៊ូបលីនៅពួកពីញងកស៊ូហ្នឹងទុកពណ៌នេះគេហ្នឹងបាទអូនធ្វើសាមញ្ញនេះសូម្បីតែបដាងនេះក៏មានធ្វើក្នុងស្រុកមានលីជ័រលីអីទៀតបងប្អូនបាទច្រើនណាសម្ភារៈពិពករបស់គាត់ត្រូវក៏ផលិតនេះមើលបាទវិញយកជ័របងប្អូនធ្វើបានដែរបាទយើងក៏វ៉ាណាយើងស្លចាក់ក៏ងាយដែរបងប្អូនបាទសូម្បីតែតិចតួចមូលហ្នឹងក៏គេមានធ្វើស្រាប់ទៀតបងប្អូនមកធ្វើបានដែរមានគ្រូប្រឡាស់ជាងគេពងកត់6ជាកស៊ូបាទនេះកស៊ូគេគេស្ងោឲ្យគឺចំហុយកម្ដៅមួយរេស្តង់កម្ដៅហើយបាទគេចាក់នេះសៅធ្វើកស៊ូបងប្អូនធ្វើកស៊ូនេះខ្ញុំមើលឈ្មោះ polypropylene resin ជ័របងប្រភេទពួកជ័រធ្វើកស៊ូបងប្អូនមកទៅរងទៅអីនេះឧបករណ៍ម៉ាស៊ីនដាំឧបករណ៍ដាំពាក់មួយត្រាក់ទ័រច្រើនគ្រឿងបងប្អូនបាទប៉ុណ្ណាហើយធ្វើច្រើនមុខច្រើនដែរបងប្អូនបើគេនេះពួកប្រើម៉ូទ័រពួកម៉ាស៊ីនដាំឧបករណ៍ដាំប្រើម៉ូទ័របាទនេះដាំដឡូបងប្អូនដឡូមកនេះដាំដឡូនេះយោងដឡូមួយនិតចូលដាំបងប្អូនជួរហើយមកជួរម៉ូទ័រដាក់ភ្លើងពីត្រាក់ទ័រទៅបាទទិដ្ឋភាពឧបករណ៍ដាំច្រើនយ៉ាងបងប្អូនធ្វើរាប់ម៉ឺនគ្រឿងរាប់ពាន់គ្រឿងចេញទៅបរទេសបាទសើគេធ្វើបានបងប្អូនស្រុកកម្មករមិនត្រឹមដល់50នាក់ទេបងប្អូនធ្វើម៉ាស៊ីនខ្លះអីខ្លះទៅបាទមានម៉ាស៊ីនណាទំនើបនេះធ្វើមកចូលមួយទីតាំងទៀតរោងចក្របងប្អូនមករោងចក្រតម្លើងម៉ាស៊ីនឆូតពោតបងប្អូនក៏ពុតគេឲ្យថតផងបងប្អូនបាទតែចូលទៅលួចថតបានខ្លះដល់ពេលមកទូទៀតគេលេឲ្យថតបាត់ទៅបាទនេះមើលទៅភាពជារួមតែប៉ុណ្ណឹងបងប្អូនបាទមានតែប៉ុណ្ណឹងឯងអាចមើលរោងចក្រគេធ្វើជាខ្សែចង្វាក់គេមួយទៅមួយជាងគេគឺសហករណ៍គេធ្វើហ្នឹងទៅឲ្យយើងប្រើដៃឲ្យមើលទៅចង្អាយបងប្អូនបាទចាក់គេធំបងប្អូនបាទនេះទៅមួយបានចេញជាម៉ាស៊ីនឆូតពោតឆូតស្រូវហោះឆូតពោតហ្នឹងទំនើបមានកប៊ីនគេធ្វើច្រើនបាទចេញខ្សែចង្វាក់រដ្ឋកម្មមួយហើយខ្ញុំមានវីដេអូប៉ុណ្ណឹងបងប្អូនព្រោះការទស្សនាហើយកុំភ្លេចបងប្អូនជួយ Subscribe Channel YouTube ខ្ញុំម្នាក់មួយបងប្អូនណាបាទ
ខ្ញុំនឹងចែកម្លែកនៅចំណេះដឹងថ្មីៗដែលទៅនឹងការទស្សនកិច្ចនៅប្រទេសចិនហើយនឹងទៅនឹងវិស្វកម្មកសិកម្មបងប្អូនទៅនឹងប្រើប្រាស់ម៉ាស៊ីនបាទនិងផ្សេងទៀតnếu បងប្អូនមានចម្ងល់អាចខមមិននៅក្នុងវីដេអូដែលយើងបង្ហាញហ្នឹងបងប្អូនបាទបងបង្ហាញនៅក្នុងវីដេអូនេះបាទសិនឈូតអស់បាទអរគុណច្រើនបងប្អូនជួបគ្នាលើកពីក្រោយ